បាទប្រិមត្តទស្សនិកជនគឺជាករណីហឹង្សាបាទវាយគ្នាបាទបង្កឲ្យមានការភ្ញាក់ផ្អើលមែនតើបាទនៅតាមបណ្ដោយផ្លូវ257បាទយើងអត់ទាន់ដឹងថាផ្ដើមចេញពីណាទៅណានោះទេបាទហើយយើងអត់ដឹងថាភាគគេ257ក្នុងសង្កាត់ទឹកអក3ខាងគុកគោករាជធានីភ្នំពេញនៅវាយបាទគាត់វាយស្គាល់អូនោះជួនរងគ្រោះបាទបែកមុខបែកមាត់នោះព្រមិតបាទបងផុសទៅអាវពណ៌សនេះគឺគាត់ឡើងឈាមមុខបាទហាងមួយកន្លែងបាទស្ថិតនៅក្នុងបាទកន្លែងចាស់បាទអូគាត់ជាចុងភៅបាទព្រមិតទូទាំងជនគឺដោយសារតែយើងមិនដឹងថាមានដំណោះអីយ៉ាងម៉េចជាមួយគ្នាយ៉ាងណាទេតែជួនរងគ្រោះនេះគឺត្រូវបានបាទរងរបួសធ្ងន់បាទហើយអ្នកបង្កហ្នឹងក៏បានរត់គេចពីកន្លែងកើតហេតុទៅហើយបាទបាទនៅតាមបណ្ដោយផ្លូវ257បាទស្ថិតនៅសង្កាត់ទឹកអតិ3ខណ្ឌទូកោករាជធានីភ្នំពេញបាទហើយបើតាមការបញ្ជាក់មកហ្នឹងគឺគឺមានរថយន្តមួយគ្រឿងបាទមានគ្នាច្រើនបានចោះមកវាយបាទបតែបតប់បណ្ដាលឲ្យបងប្រុសម្នាក់បាទបរិសម្នាក់បាទគាត់រងរបួសធ្ងន់នេះគឺគាត់បានបែកមុខបែកមាត់បាទតែលោកអ្នកបានឃើញអញ្ចឹងបាទជាមួយរូបភាពតែលោកអ្នកបានទស្សនារកាផ្សាយបាទបាទយើងអត់ដឹងថាទំនាស់ដែលផ្ដើមចេញពីចំណុចណានោះទេបាទបាទពោឈាមបាទពោឈាមឡើងបែកបែកមុខបែកមាត់ពេញមុខហើយមកទៅបែកចំមុខចាស់ហ្នឹងបាទក្នុងរូបភាពនេះគឺបាទដែលលោកអ្នកបានឃើញគឺមានបែកដបបែកបាទនេះគឺកំតិកកំទីបាទមានបាទមានបែងបាទបែងដបបាទដែលកំតិកកំទីបាទក្រោយមានការប្រើប្រាស់អំពើហិង្សាមួយកន្លែងដែលស្ថិតនៅឯសង្កាត់ទឹកអតទី3បាទខណ្ឌទូកោកបាទដែលមានទីតាំងហ្នឹងគឺឈ្មោះថាកន្លែងចាស់បាទកន្លែងចាស់បាទស្ថិតនៅក្នុងសង្កាត់ទឹកអតទី3ខណ្ឌទូកោករាជធានីភ្នំពេញបាទបាទមានករណីហិង្សាបាទបានវាយគ្នាបាទបង្កឲ្យមានការភ្ញាក់ផ្អើលមែនតើបាទយើងមិនដឹងថាជាការផ្ដើមចេញមកពីគំនុំក្នុងរូបភាពយ៉ាងណាទេដែលរវាងអ្នកទាំងពីរនេះគឺបានឈានទៅដល់ថាភាគីទាំងពីរនេះគឺបានឈានទៅដល់ការប្រើប្រាស់នៅអំពើហិង្សាបាទបាទប្រិមត្តទូទាំងជនឥឡូវនេះគឺសមត្ថកិច្ចបានមកដល់ហើយបាទកំពុងតែធ្វើការរៀបចំបាទយកជួនរងគ្រោះទៅដាក់ពាក្យបណ្ដឹងបាទពាក់ព័ន្ធទៅនឹងករណីហិង្សាខាងលើនេះបាទយើងក៏មិនទាន់ដឹងប្រភពអីយ៉ាងណាបន្ថែមទេប្រិមិត្តតែគ្រាន់តែឃើញមានបាទបរិសម្នាក់នេះគឺគាត់រងរបួសបាទឈាមបាទនៅលើផ្ទៃមុខរបស់គាត់ហើយយើងមិនទាន់ដឹងថាផ្ដើមចេញពីចំណុចរឿងអ្វីយ៉ាងណា
នោះទេបាទដែលទីតាំងកន្លែងកាត់ហែកនេះគឺនៅហាងកន្លែងចាស់បាទឥឡូវ257ណាបាទអាពើបាទយើងឃើញមាននៅកន្លែងកាត់ហែកនេះគឺមានអំបែងដបបាទរួមជាមួយនឹងបាទដុំថ្មផ្សេងៗដែលជាបាទសម្ភារៈគេងាយដែរនេះអើ19គេហេលេខសំអីបានបាទសំ1មើលឲ្យខ្លួនឯងបងទៅទៅមិនឡាននេះមកដល់ឡំគឺទៅបាត់បន្តិចចាវាជីវិះមួយខ្ញុំឡានឡានមកឡានជួបខ្ញុំទៅឡានវិញខ្ញុំអត់បានឃើញមុខទេឃើញក្រោយតែក្តិតក្តិតហ្នឹងក្តិតហើយបរិចំអត់ឡានតែថាសំសាមម៉ូតូហ្នឹងសំសាមម៉ូតូមួយទៅសាមតូចជិះលើថាប៉ុនសល់ទៅម៉ូតូមកហើយបាទអាចជាទំនាស់ហើយយ៉ាងម៉េចទេយើងក៏មិនទាន់ដឹងដែរប្រិមត្តបណ្ដាយគឺគ្រាន់តែរូបភាពដែលលោកអ្នកបានទស្សនានេះគឺអាចផ្ដើមចេញអំពីចេញពីទីតាំងកន្លែងថាភោជនីយដ្ឋានកន្លែងចាស់ប៉ុន្តែអត់ទាន់មានការបញ្ជាក់បន្ថែមយ៉ាងណាពីសំណាក់បាទភិក្ខុម្ខាងទៀតថាតើជារឿងគំនុំឬមកទំនាស់នៅក្នុងការផឹកស៊ីនៅក្នុងចំណុចកន្លែងណានោះទេបាទដែលជួនរងគ្រោះម្នាក់នេះគឺគាត់បានបែកអូណាអត់មើលគេសោះទេបាទប្រិមត្តទានជនឥឡូវនេះគឺជនរងគ្រោះបាទបានរៀបចំបាទដាក់ពាក្យបណ្ដឹងហើយបាទជនរងគ្រោះបានរៀបចំមកដាក់ពាក្យបណ្ដឹងហើយបាទនៅក្នុងរូបភាពបាទប្រិមត្តទូទាំងប្រជាជនឥឡូវនេះគឺភិក្ខុមកខាងបាទដែលនៅកន្លែងនេះគឺជាបុគ្គលិកបាទហាងបាទកន្លែងចាស់ហ្នឹងផ្ទាល់តែម្ដងបាទភិក្ខុមកខាងទៀតខាងទៀតបានបើកឡានរថយន្តចេញទៅបាត់ហើយដែលនេះជួយរថយន្តបុកណាសំខាន់ណាអត់ដឹងបុកបើណានោះមួយរោលបួមកទៅតាមនោះបាត់ហើយទៅប៉ះមកហ៎យកឯងយកកាក់រឿងមានណាមកតើដូចតែគ្នាណាមកតែអញ្ចឹងជុំជុំចឹងបាទឥឡូវគឺសមត្ថកិច្ចបាននាំយកនៅម៉ូតូដែលរងការខូចខាតនេះទៅប៉ោះនគរបាលទឹកល្អក់ទី3ដើម្បីធ្វើការសាកសួរនាំបន្ថែមបន្តហើយបាទពាក់ព័ន្ធទៅនឹងករណីហិង្សាខាងលើនេះប្រិមិត្តយ៉ាងណាខ្ញុំក៏មិនទាន់អាចបញ្ជាក់បន្ថែមបានដែរជុំវិញជាមួយនឹងព័ត៌មានដែលតកតងទៅនឹងគូថ្នាក់ចរាចរណ៍ដែល
តែតាមបដាល់ផ្លូវ257ស្ថិតនៅក្នុងសង្កាត់តាក្លោទី3ខណ្ឌទូកោករាជធានីភ្នំពេញបាទរវាងបុគ្គលិកហាងកន្លែងចាស់បាទរួមជាមួយនឹងភ្ញៀវឬមួយក៏យ៉ាងម៉េចទេដែលបង្កឲ្យមានការរបួសស្នាមបាទសម្រាប់ជនបង្កបាទជនបង្ករបួសបាទជនបង្កហ្នឹងគឺបានរត់ទៅពីកន្លែងកើតហេតុអរគុណបាទសម្រាប់ការទស្សនាការផ្សាយបន្តតឡើយនេះគឺសមត្ថកិច្ចបានយកម៉ូតូដែលមានបញ្ហាអាហ្នឹងគឺទៅរសាទុកនៅឯប៉ោះតាក់ឡោទី3រួមជាមួយនឹងឲ្យជួនរងគ្រោះទៅដាក់ពាក្យបណ្ដឹងបាទជួនរងគ្រោះនេះគឺជាចុងភៅបាទអូចុងភៅបាទ2នាក់បាទ2នាក់បងប្អូនជាវហ្នឹងហានគឺបានវាយហើយទៅមិនគឺទោះមិនធ្វើស៊ីអត់ឆ្ងាយវាយមកលើចុងភៅតែម្ដងបាទបកាឲ្យចុងភៅបាទប្រហែលជាចំនួន2នាក់នៅអូកំពុងតែនៅខាងក្នុងនៅឡើយទេបាទឥឡូវនេះបាទជួនរងគ្រោះនៅនឹងឡើយទេកំពុងតែតំណាក់តំណងជាមួយនឹងសមាជិកដើម្បីទៅដាក់ពាក្យបណ្ដឹងបន្ថែមរាល់នៅករណីខាងលើដែលជិះភ្ញៀវចូលមកបាទហាងបានវាយទៅលើចុងភៅបាទអូពីបងប្អូនបាទពោះនឹងគំនុំអីពីមុនមកឬមកមិនចេះអត់ទេដល់មូលហេតុអ្វីបានជាគាត់ប្របាយចុងភៅរួមបងប្អូនរបស់ចុងភៅនេះគឺជាអ្នកលើកម្ហូបព្រៃអូបាទម្ហូបអត់ខ្ញុំហ្នឹងបានគាត់មានអរគុណបាទទូទាស់ស្នេហជនបាទសម្រាប់ការទស្សនាការផ្សាយបន្តតជាមួយនឹងរបស់ Popview TV បាទសម្រាប់ព័ត៌មានលម្អិតបន្ថែមយ៉ាងណាយើងនឹងធ្វើកាអបបន្តទៅលើគេហទំព័រ Popview Media របស់យើងបន្តទៀតអរគុណសូមជម្រាបលាតែជាអ្នករត់តលើកម្ហូបមកហ្នឹងបាទ